បាទជំរាបសួរបាទអ៊ំពូមីងបាទចែចែហេហេបាទជិតដល់ថ្ងៃសែនឆេងមេងទៀតហើយបាទអញ្ចឹងខាងជ្រូកស្រែបាទខាងចុងភៅមិនថងយើងខ្ញុំបាទរៀបចំបាទត្រៀមសម្រាប់បងប្អូនដែលកំងជ្រូកបាទស្រែធម្មជាតិពិតពិតបាទគឺជ្រូកនៅក្នុងស្រុកយើងបាទខាងយើងខ្ញុំបានរៀបចំទុកសម្រាប់បងប្អូនកំងរួចរាល់ហើយបាទអញ្ចឹងបងប្អូនអាចធ្វើការកក់បណ្ដាបណ្ដាបានបាទទិដ្ឋភាពជ្រូកគឺបង្ហាញបងប្អូនឲ្យមើលហើយបាទមកដល់ក្នុងទ្រុងរួចអស់ហើយបាទអញ្ចឹងបើបងប្អូនបាទត្រូវការបាទជ្រូកខ្វៃបាទដែលមានរសជាតិឈ្ងុយឆ្ងាញ់ជ្រូកស្រែ100%បាទជ្រូកក្នុងស្រុក100%អាចតាក់ទងបានបាទឬក៏អាចធ្វើការកក់បានលេខទូរស័ព្ទបាទខ្ញុំបាទដាក់នៅលើ ទៅហើយ អឺនេះស្រេចតែម្ដងបាទអញ្ចឹងសេវាកម្មនៅក្នុងខេត្តសៀមរាបបងប្អូនបាទនឹងទទួលបានសេវាកម្ម free ដឹកនៅក្នុងខេត្តសៀមរាបបាទ វាយ បងប្អូនទៅឆ្ងាយអាចចូលយកបានបាទទីតាំងនៅជិតរង្វង់មូលការរំដួលបាទបងប្អូនចេញទៅ 10គីឡូ សែននៅខាងក្រៅអីអាចឆ្លងកាត់តាមនេះអាច បាយឆ្អិនណា យកបានបាទនៅនឹងរង្វង់មូលការរំដួលតែម្ដងបាទអញ្ចឹងបងប្អូនដែលចង់បានជ្រូកស្អាតបាទជ្រូកល្អសាច់ឆ្ងាញ់មានទឹកជ្រលក់បាទច្រើនបាទទឹកជ្រលក់មានត3រសជាតិបាទទឹកជ្រលក់មានប្រហុកអង្ក្រង ថ្ងៃ បា ទី ទហើយនឹងទឹកត្រីកោះកុងហើយនឹងទឹកសៀង 27 បាទជូនបងប្អូនមួយកំភ្លេតែម្ដង ខែ បាទ មួយ គ្រឿងក្នុងគឺខាងខ្ញុំធ្វើ ឆ្នាំ ផាត់ឡូវជូន 2025 បាទសម្រាប់អតិថិជនផងដែរអញ្ចឹងបាទខ្ញុំបញ្ជាក់បន្ថែមហើយបន្ថែមទៀតបាទខាងខ្ញុំខ្វៃតែជ្រូក ពីគ្រឿង ស្រែទេ ហុយ បាទ ហើយយប់នេះ ជ្រូកស្រែសុទ្ធ100% មួយនេះក៏ហុយ ចឹង ដែរ បងប្អូនបាទត្រូវការបាទជ្រូកស្រែជ្រូកក្នុងស្រុកបាទកុំភ្លេចជាមួយនឹងចុងភៅម៉ាន់ថងបាទមានទទួលខ្វៃជ្រូកបាទក្នុងកម្មវិធីថ្ងៃសែនឆេងមេងនៅខាងមុខនេះបាទបងប្អូនអាចធ្វើការកក់បដាបដាបានបាទតម្លៃជ្រូកបាទតែឆាតសួរបាទមានគ្រប់ទំហំតែម្ដងសម្រាប់បងប្អូនជ្រើសរើសបាទអញ្ចឹងវាមកដល់ហើយអ៊ុកអ៊ុកបាទច្រើនខ្ញុំដាក់បាន5 6ទ្រុងហើយ អញ្ចឹងបងប្អូនអាចធ្វើការកក់បដាបដាបានបាទតាមខេត្តអាចផ្ញើបានបាទផ្ញើបានបាទបងប្អូនត្រូវការយកទៅតាមខេត្តបាទជៀបជៀបនឹងខេត្តសៀមរាបបាទធ្វើការផ្ញើបាទសេវាកម្មគឺទៅខាងបងបាទអញ្ចឹងបងប្អូនអាចធ្វើការកំងបានកក់បានបាទ ប៉ុណ្ណេះបាទ យើង ល្អណាស់ ធានាជូនទាំងរសជាតិទាំងស្រួយបាទធានាជូនមកស្រួយមកឆ្ងាញ់ គឺល្អ បាទជ្រូកខ្វៃហើយស្ងួតស្រស់មិនមានទឹកលលេចលលាក់ទេបាទ សែន អញ្ចឹងគឺខ្វៃមកឆ្អិនស្ងួតបាទបងប្អូនយកទៅសែន គឺឆ្ងាញ់តែម្ដ បាទ ងបាទ សែនរហទុកបានរហូតដល់ល្ងាចអត់ធំទេ ខ្វៃជុក បាទ ខ្វៃ អញ្ចឹងគឺយើងខ្វៃឲ្យមកស្ងួតស្ងួតអត់មានទឹកលលេចលលាក់ទេ កំពុងភ្លុកកំពុងភ្លុក អញ្ចឹងសម្រាប់បងប្អូនយកទៅសែនអត់បាក់ភ័យទេអុចធូបអុច គឺ ទៀនអី ម្ដងបាទ មកឆ្ងាញ់គឺអត់មានលក្ខណៈធំក្លិនភ័យខ្លាចធំភ័យខ្លាចស្អុយអីទេបាទអញ្ចឹងបងប្អូនអាចអឺទុកបានយូរអញ្ចឹងបងប្អូនអាចមើលហើយបើមានចំណាប់អារម្មណ៍អាចទាក់ទងមកបាទអញ្ចឹងអរគុណច្រើនបាទជូនពរហេងហេងខែថ្មីហើយជិតដល់ចូលឆ្នាំខ្មែរផងដែរបាទមុននឹងចូលដល់ឆ្នាំឆ្នាំខ្មែរ តែម្ដង គឺជាថ្ងៃសែនឆេងមេងបាទខ្សែខាងចិនបាទហេហេចែចែបាទអាចធ្វើការកំងជូនបដាបដាទៅបានអរគុណច្រើនបាទជម្រាបលាជូនពរសុខភាពល្អហេងហេងទាំងអស់គ្នា អូខេប៉ុណ្ណឹងស្រួយល្អជ្រូកខ្វៃសែនបាទត្រូវការយកទៅសែនយកទៅញ៉ាំបាទប៉ុណ្ណឹងគឺឆ្ងាញ់តែម្ដងបាទ